ហ៎ត្រាក់មិនស្អាតដល់ថ្ងៃនេះកន្លែងផ្លូវចុះទៅចាប់ក្តាមហ្នឹងឯងកន្លែងហ្នឹងឯងកាលមុនខ្ញុំមកវាបិទផ្លូវហើយនឹងបើកផ្លូវក៏ទឹករៀងច្រើនលិចលិចដល់ហ្នឹងទឹកណាទឹកលិចដល់ហ្នឹងហើយទីកន្លែងគេចាប់ក្តាមហ្នឹងដឹងនេះពមានអីសម្រាប់ហើយអាកន្លែងទៅឆ្លដល់អាកន្លែងមានអីហ្នឹងដឹងថាទីតាំងនៅណាទេប៉ុន្តែខ្ញុំចេះទៅដឹងទេតែផ្លូវហ្នឹងទឹកលិចពេលដែលភ្លៀងទឹកចូលខ្លាំងលិចលើស្ពានហ្នឹងគេបាត់ផ្លូវខាងមុខហើយអត់ឲ្យមានមនុស្សមកហើយតាមមនុស្សទៅដល់ហើយទឹកនាចមកគឺដេកនៅក្នុងហ្នឹងដេកទឹកកប់រត់ខ្សែរត់នៅឆ្ងាយឆ្ងាយខ្លាំងគេអរត់នឹងមែនតើនេះតែពិតអាផ្លូវនេះឡើងមកកោះនៅនេះហ្នឹងអឺភាគច្រើនគេជិះរថភ្លើងគេជិះអត់ជិះរថភ្លើងសំទោសគេជិះរត់ហ្នឹងឯងមិនតែអាផ្លូវនេះពេលខែទឹកនេះគេបិទហើយអត់ឲ្យឡើងទេព្រោះវាអឺទឹកវាងាកពេញហ្នឹងទៅគេបិទផ្លូវខាងមុខហ៎មកដល់ឡៃរត់នេះគៀកមែនតើនេះអូតើបាត់ជិះផងទៅតានេះកន្លែងគេជួលម៉ូតូជិះហ៎អូអាស្ដាយអាបានជិះមានតានេះអានេះគេជួលរបៀបអឺផ្ទះគេហៅអីគេមកបន្ទប់មកបន្ទប់តែអានេះស្រាប់កក់គេមុនមិនបានមកលេងមកទៅបានមកជួលស្អាតចូលមកដល់កោះនេះស្អាតមានជួលម៉ូតូជិះមាននិយាយទៅមានសង្គមសក់ដែរហ្នឹងឯងហើយខាងនោះឆ្នេរឆ្នេរស្អាតស្អាតខ្លាំងនេះខ្ញុំមកល្ងាចអីហ្នឹងចូលដល់ចំណតឡានឯនោះអានៅខាងមុខនោះឆ្នេរធំហើយខាងនោះគេកន្លែងបោះតង់ឃើញនេះនោះនៅខាងនោះស្ដេចកន្លែងបោះតង់ទៅយើងអត់ដឹងផងតាមបានហើយយើងនាំមួយចុះសិនចាចាអត់វាណាអឺមើលកូនពៅដេកឲ្យមកដល់កន្លែងពៅអាងត់ឡើងកូនហាន់ធាមានម៉ាតមានអីច្រើននោះចុះទៅក្រោមសង្ស័យจะចាប់ក្តាមនៅក្រោមនោះយ៉ាងមើលទៅខ្ញុំអត់ដែរមកខ្ញុំចង់តែមកចាប់ក្តាមទេកន្លែងនោះខ្ញុំឃើញគេបោះតង់ច្រើននៅផ្លូវខាងនោះ